បាទជំរាបសួរថ្ងៃនេះខ្ញុំមានចំណេះដឹងខ្លះៗសម្រាប់ចែកជូនដល់បងប្អូនទាំងអស់នៅក្នុង Facebook គឺរបៀបប្លុក Facebook របស់គេឲ្យខូចតែម្ដងហើយក៏សូមបញ្ជាក់ដែរថាការប្លុកនេះគឺយើងមិនមែនប្លុកភ្លាមគឺប្លុក Facebook បានភ្លាមទេគឺរងចាំរយៈពេលពី1អាទិត្យទៅ1ខែដូចជា Facebook ខ្លះគឺ Facebook fake account សម្រាប់បង្កើតមកសម្រាប់មកចេយើងចេអីឬមួយក៏ Facebook របស់យើងនឹងខូចទៅយើងមិនអាចចាំ password បានអញ្ចឹងយើងមានរបៀបគឺប្លុកអញ្ចឹងបងប្អូនចូលមើលទាំងអស់គ្នាអញ្ចឹងយើងចូលមកក្នុង account Facebook យើងមកហើយអញ្ចឹងទៅយើងក៏សើចរត់ឈ្មោះមកនេះដូច Facebook ចាស់របស់ខ្ញុំគឺមិនអាចលេងកាតទេគឺអត់ចាំ password អញ្ចឹងខ្ញុំចង់ប្លុកឈ្មោះ Facebook នឹងចោលកុំឲ្យ friend មួយចំនួនគាត់ថា Facebook ខ្ញុំច្រើនអីអញ្ចឹងណាអញ្ចឹងចូលទាំងអស់គ្នាអញ្ចឹងយើងចូលរូបពាក្យចូលមក Facebook មកអញ្ចឹងសើចឈ្មោះមកចូលពាក្យនេះមូរីនេះរួចយើងយកពាក្យខាងលើRent Spot Os Report Profile នេះអញ្ចឹងបងប្អូនយកពាក្យខាងលើនេះមកដូចទៅបងប្អូនក៏លើកមើលពាក្យនៅកណ្ដាលគេនេះ Fake Account អញ្ចឹងបងប្អូនចុចនៅលើពាក្យហ្នឹងមកដូចទៅបងប្អូនដាក់នេះពាក្យនេះ Set នេះដូចទៅបងប្អូនចុចពាក្យ Down បាទវាកំពុងតែបញ្ជូនសារទៅក្រុមហ៊ុន Facebook ដើម្បីឲ្យក្រុមហ៊ុន Facebook ពិនិត្យមើលតែ Facebook ហ្នឹងគឺអត់មានអ្នកលេងជាមួយ Facebook ហ្នឹងគឺ Facebook คล้ายคล้ายអីចឹងទៅហើយគឺរយៈពេលពីមួយអាទិត្យទៅមួយខែហ្នឹងគឺ Facebook ហ្នឹងគឺខូចដោយស្វ័យប្រវត្តិហើយបើសិនជាយើងចង់បានឆាប់លឿនយើងយក Facebook មិត្តភ័ក្តិយើងក៏បានយើងគឺយើងអាចឲ្យគាត់ជួយប្លុកទៅយើងធ្វើដូចដែលខ្ញុំប្រាប់ដែលបានរៀបរាប់ហ្នឹងគឺធ្វើ3 4ដងទៅគឺវានឹងអាចខូចលឿនបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបើសិនមានកន្លែងណាខុសឆ្គងអីសូមមេត្តាអភ័យទោសដល់ខ្ញុំបាទផងបាទសូមអរគុណ